កៃនាំមកជូនទស្សនាដោយបាទ The Pencil អឺកាបាកាសូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពេញកម្លាំងបានដើរទៅក្មួយអូយដល់ហើយក្មួយដើរយឺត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 អឺមកមកមីងគ្រីអឺដើរតិចតិចថ្នមថ្នមណាអឺដើរដើរតិចតិចថ្នមថ្នមក្មួយអូយឈឺណាស់មីងថ្នមថ្នមអឺអឺអឺដើរអញ្ចឹងអឺដើរអញ្ចឹងណាតិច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 អញ្ចឹងណាអឺតាំងតិចទៀតពីទ្រាំទៅណាក្មួយណាចិត្តកើតហើយទ្រាំទៅក្មួយចិត្តកើតហើយទ្រាំទៅចិត្តកើតហើយដើរអញ្ចឹងទៅគឺចិត្តកើតតែឈឺចុះក្រោមឯក្មួយអឺអាតានឹងចិត្តកើតហើយណាក្មួយណាទ្រាំតិចទ្រាំតិចវាឈឺចុះក្រោមឯក្មួយអត់សំទេម្ដងអឺអាហ្នឹងចិត្តកើតមែនទែនហើយឈឺណាទ្រាំតិចទ្រាំតិចថាអឺមិញជួយគ្រីអូនបាច់ញើចូលកើតឥឡូវហើយក្មួយឈឺណាមិញអឺទ្រាំតិចតែណាចិត្តកើតតែណាហឺប្រឹងដើរតិចទៅឲ្យវាឆាប់កើតណាតិចទៀតថាអឺអឺអឺឯងឲ្យវាឆាប់កើតណាក្មួយអាអាតាតាតុនចង្កងតិចទៀតកើតហើយហ្នឹងហើយអឺទ្រាំតិចក្មួយជួយឲ្យអ្នកមិញខ្ញុំឆាប់កើតផងចឹងខ្ញុំកើតតែក្មួយទ្រាំតិចទៅរត់តិចទៀតទៅណាមិញដឹងថាវាឈឺចាប់ហើយតែមិនកើតទេអ្នកមេអឺចាំចិត្តទៅណាគ្រូពេទ្យចាំមកឥឡូវហើយក្មួយចាំទីទៀតទៅណាក្មួយណាចិត្តកើតចាំណាហើយដើរតិចទៀតទៅក្មួយដែរដើរប្រឹងដើរទៅឲ្យវាឆាប់កើតអឺមកមកមិញជួយមិញជួយត្រង់ទៅអឺមិញជួយដែរខ្ញុំឈឺណាស់មិញហើយអឺត្រង់ទៅក្មួយអូដើរតិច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 ក្មួយណាអឺដើរបានច្រើនដល់ឆាប់បានកើតណាក្មួយណាត្រង់មិនបានទេអើយបាច់ទៅជួបអស់ហើយលោកអាយុអើយទ្រាំតិចទៅណាក្មួយទ្រាំទៅអ្នកគ្រូពេទ្យអើយឈឺខ្លាំងហើយលៀកណាស់ជួយខ្ញុំសុំជួយតាតាតាអូយមីងអើយទ្រាំទៅក្មួយណាអូយព្រះពុទ្ធបធម៌ប្រសងព្រះអិនប្រព្រំមកសូមជួយឲ្យកូននឹងលបុតអនុបលបុតអនុបមកឲ្យបានសុខសប្បាយមកមកយាយអ្នកគ្រូអឺអបអសតផងអ្នកមីងអ្នកម្ដាយហើយនឹងកូនសុខសប្បាយជាធម្មតាទេអើយអ្នកទាំងពីរគឺសុខសប្បាយអូយសៃផោសៃផោចាគឺកូនប្រុសអូយអូយអរគុណហើយអ្នកគ្រូពេទ្យចាអ្នកគ្រូពេទ្យចាលាសិនហើយអូយបាទកូនប្រុសអូយសប្បាយចិត្តអូយព្រឺសម្បល់ខ្ញាក់ខ្ញាក់ត្មងអាឡូអាឡូកូនដេតកូនដេតបាទមីងអូយកូនដេតអើយឥឡូវពេលនេះគឺម៉ៃតាវីណែណែណែឈឺពោះហើយឥឡូវឆ្លងតលេហើយក្មួយអើយហឺអឺនឹងហើយបានកូនផុសទៀតណោះកូនប្រុសឯណែមីងហើយចុះសុខភាពគេយ៉ាងណាដែរណែមីងមិនអីទេអូយល្អណាស់ទាំងម្ដាយទាំងកូនពេលប្រាប់មីងថាមីងអូយអបាទមីងមិនអីទេខ្ញុំទៅដល់ហើយណាអឺនឹងហើយមិញចាំអរគុណហើយណាកូនណាកូនដេតម៉ាយម៉ាយបងសិនជូនដឹងថាទីរក់នោះគឺជាកូនរបស់ចៅព្រៃតើអូនសង្វេគយ៉ាងណាបងត្រូវតែកាត់ចិត្តទទួលយកកូនហើយនឹងមើលថែរក្សាវាអប់រំវាឲ្យបានល្អបំផុតហើយចាត់ទុកក្មេងនោះគឺជាកូនដែលចេញពីឈាមគ្រួសាររបស់យើងពិតប្រាកដគេនឹងទទួលបាននូវសេចក្តីស្រឡាញ់ពីយើងពិតបងចង់មើលរូបរាងដ៏ស្រស់ស្អាតរបស់គេ